បាទក្នុងពេលនេះយើងខ្ញុំទាំងពីរអ្នកសូមគោរពនឹងសម្ដែងគារវកិច្ចដល់គង់ខ្ពស់ជូនចំពោះសម្ដេចនៅលោកជំទាវសូមជម្រាបសួរដល់ប្រិមិត្តទ្រុយទេសនិកជននៅកំពុងតែទស្សនាការផ្សាយរបស់បយ័នព័ត៌មាននៅក្នុងពេលនេះកម្មវិធីសមាគមជមិត្តបានត្រឡប់មកជួបលោកអ្នកតាមពេលវេលានឹងម៉ោងដដែលកម្មវិធីរបស់យើងជារៀងរាល់សប្តាហ៍ក៏តែងតែនាំមកនៅអ្វីដែលល្អបំផុតសម្រាប់ជាអារម្មណ៍របស់ទ្រុយទេសនិកជនក្រោយពេលលោកអ្នកបានទស្សនាជាមួយនឹងកម្មវិធីរបស់យើងគឺសមាគមជមិត្តស្វាគមន៍ជាមួយនឹងសប្តាហ៍ថ្មីកម្មវិធីនឹងផ្តល់ជូនអស់លោកអ្នកជាមួយនឹងផ្ទាំងទស្សនីយភាពសិល្បៈកំសាន្តសប្បាយនៅលើវេទិកាសមាគមជមិត្តដែលនឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាអាចទស្សនាជាលក្ខណៈក្រុមគ្រួសារឬមួយក៏តម្រូវទៅគ្រប់វ័យទាំងអស់ដោយសារតែកម្មវិធីតែងតែមានការចូលរួមពីសិល្បករសិល្បករនេះគឺអញ្ជើញមកជាច្រើនរូបនៅលើវេទិការបស់យើងស័ក្តិសមនឹងឈ្មោះនៃកម្មវិធីនោះគឺសមាគមអញ្ចឹងសមាគមគឺតែងតែមានច្រើនអ្នកដែលមានមួយរូបទេចា៎បាទហើយសប្តាហ៍ថ្មីនេះអស់លោកអ្នកក៏ប្រហែលជាចង់ជ្រាបថាតើកម្មវិធីរបស់យើងនៅមានការចូលរួមពីសិល្បកររូបណាកម្មវិធីសូមថ្លែងអំណរគុណទៅដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីដែលមានដូចជាឋានសួគ៌បូកគោសូមទទួលយកបទពិសោធន៍សុគីពីរមណីយដ្ឋានឋានសួគ៌បូកគោដែលមានសន្តិគមន៍ដ៏ទំនើបភោជនីយដ្ឋានអន្តរជាតិដ៏សម្បូរបែបរួមផ្សំជាមួយទេសភាពធម្មជាតិលើកំពូលភ្នំប្រវត្តិសាស្ត្រល្អដាច់គេនិងខ្យល់ត្រជាក់បរិសុទ្ធគ្រប់ពេលវេលាទំនាក់ទំនងរមណីយដ្ឋានឋានសួគ៌បូកគោតាមរយៈទូរស័ព្ទលេខ03 68 68 888សូមអរគុណដល់ស្រាបៀរកម្ពុជាស្រាបៀរកម្ពុជាគឺជាស្រាបៀរដំបូងគេបំផុតនៅកម្ពុជាដែលផលិតឡើងដោយប្រជាជនកម្ពុជានិងការផលិតឡើងដោយយករូបមន្តដ៏ល្អល្អនិងវត្ថុធាតុដើមពីអឺរ៉ុបរួមជាមួយនឹងបច្ចេកវិទ្យាដ៏ទំនើបពីអាល្លឺម៉ង់ស្រាបៀរជាតិមោទនភាពជាតិបាកាភេសជ្ជៈជំនួយរាងកាយនិងខួរក្បាលបាកាធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លាបន្សាបជាតិស្រវឹងក្នុងខ្លួនសម្រួលចង្វាក់បេះដូងជំនួយស្មារតីបង្កើនភាពចងចាំជួយប្រព័ន្ធរំលាយអាហារកម្ចាត់សារធាតុពុលសម្រួលសរសៃឈាមកាត់បន្ថយភាពស្ពឹកស្រពន់ការពារប្រព័ន្ធកោសិកាថ្លើមជួយកាត់បន្ថយអាការៈឈឺក្បាលនិងភាពតានតឹងក្នុងខ្លួនបាកាលើពិភេសជ្ជៈប៉ូវកម្លាំងសូមអរគុណដល់ប្រេងកាឡាតាប៉េប្រេងកាឡាតាប៉េលាបបំបាត់រលាកភ្លើងសត្វល្អិតទីរិកាមឲ្យអាចចូលទៅកោសខ្យល់និងបំបាត់អាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សបាទសប្តាហ៍នេះយើងមានអ្វីដែលប្លែកឲ្យតារាកិត្តិយសរបស់យើងក៏ប្រហែលជាឲ្យលោកអ្នកបានស្គាល់គាត់ដោយសារតែគាត់មានកេរ្តិ៍ឈ្មោះរបស់សម្លេងតាំងពីទសវត្សរ៍ឆ្នាំ90មកណានាងចន្ទច័ន្ទបាទចាចំពោះបងប្អូនទាំងអស់នៅក្នុងសប្តាហ៍នេះក្រោយពីបានទស្សនានៅកម្មវិធីសមាគមជំនិតនឹងទទួលបាននៅភាពសប្បាយរីករាយនិងភាពភ្ញាក់ផ្អើលដោយតារាកេតយុទាំងអស់សូមបង្ហើបខ្លះខ្លះគឺសត្វតែជាទូអង្គសម្ដែងរបស់ស្ថានីយ៍ទទួលបាយ័នអញ្ចឹងហ៎ចាបាទបើជាមាននាងចន្ទច័ន្ទដែរមើលទៅអត់តាន់ប្រាប់ទេអត់តាន់ដោយសារតែសប្តាហ៍មុនមុនបើអស់លោកអ្នកបានជួបជាមួយនឹងទូសម្ដែងនៅក្នុងខ្សែរឿងប៉ុន្លកស្នេហ៍ក្បែរជ័យដែនឥឡូវនេះលោកអ្នកបានជួបជាមួយនឹងតារាសម្ដែងទាំងអស់នៅក្នុងខ្សែរឿងមួយទៀតនៅក្នុងអគ្គនាយកដ្ឋានវិទ្យុនឹងទូរទស្សន៍បាយ័នចង់ជ្រាបថាតើពួកគាត់ជាណាសូមជួបជាមួយនឹងតារាកិត្តិយសដូចតទៅបាទស្នេហាអត់ដំបើ
sân nẹ đằng đường thông Xôm nẹ tục nắng hà ra Xôm sân bông prap nẹ na Vơm nạch nhâm Bàn kia sẻ hà bật បាទសូមស្វាគមន៍លោកទេវរិន្ទារោបាទជម្រាបសួរបាទសូមអញ្ជើញបាទមកកាន់វេទិកាកិត្តិយសបាទថ្ងៃនេះជាកិត្តិយសនៅពេលដែលបានជួបជាមួយនឹងតារាភាពយន្តជើងចាស់ដ៏ល្បីល្បាញគឺលោកទេវរិន្ទារោបាទអរគុណសុខសប្បាយទេ Honey បាទសុខសប្បាយនៅក្នុងរឿងនេះបងថ្លៃបងថ្លៃហ่าបងថ្លៃមិនហៅ Honey អញ្ចឹងហើយសិនព្រោះបងហៅសិនដល់អូអញ្ចឹងខៅខាងក្រៅឆាកខាងក្រៅឆាកបាទលោកទេពរោលោកទេពរិនរោបាទគឺជាតារាសម្ដែងដ៏ល្បីល្បាញដែលអស់លោកអ្នកបានស្គាល់នឹងមកដល់ពេលនេះគាត់នៅតែមានកេរ្តិ៍ឈ្មោះរបស់សម្លេងហើយច្រៀងពីរោះទៀតណាមិនមែនអរគុណដែលបានច្រៀងសម្រាប់កម្មវិធីរបស់យើងបាទបាទខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលជានិច្ចកាលតែងតែផ្ដល់កិត្តិយសឲ្យខ្ញុំបាទបានមកចូលរួមបាទអឺចំពោះបងទេពរិនរោពីរឿងនេះយើងសម្ដែងមួយគ្នានៅបងណានៅបាយ័នណាឪកូនបាទមុនឪកូនហ្នឹងមានរឿងមួយណាដល់តួឪពុកហើយនឹងកូនប្លុកស្នេហ៍ប្លុកស្នេហ៍អូចាដល់ពេលរឿងនេះបងថ្លៃហ៊ានឡើងមកកម្រិតទេណាបើសិនបាត់ខ្ញុំជាប្រពន្ធគាត់ឯងខ្ញុំមួលតែខ្ទេចហ្មងអត់ទេបាទប្រពន្ធខ្ញុំបានទេនិយាយទៅបើគេមកប្រពន្ធខ្ញុំលឺអញ្ចឹងបាទអូមកដែរមកអូយពាក់ឆ្នាំហ្នឹងមកដែរអូមកអូយបងខ្ញុំលកអើខ្ញុំមិននិយាយដើមគាត់ទេបាទឆ្នាំហ្មងឯងចិត្តជាឆ្នាំលើលោកអូហើយប្អូនមិនស្លូតម៉េះចាបើប្អូនស្លូតម៉េះកាត់ប្រពុកស្លូតហុំទុំធ្វើតែបានរឿងចាធ្វើតែបានរឿងរត់ដងធ្លាប់តែឃើញនៅនាងចន់ឆ្នាំឆ្នាំឆ្នើមនេះនេះដូចថារឿងថាស្លូតស្លូតមិនតែអត់មានធ្វើតែបានរឿងទេបានកន្លះរឿងបាទចុះឲ្យឲ្យដែរចាចបាទខ្ញុំនិយាយអស់ពេកដឹងកាលពីឪឲ្យការនោះថាការទៅកូនឆ្នាំខាលមកមានដឹកឆ្នាំខាលណាស្ត្រីឆ្នាំខាលបាទដល់មានណាចេះទេបងអត់ទេនឹកថាការហើយប្រហែលជាទៅជាប្រពែអញ្ចឹងទៅបាទចាការហើយដែរបាទចេះទៅបាទនៅមានតារាកន្ទុយមួយឌួងទៀតដែលចូលរួមជាមួយនឹងកម្មវិធីរបស់យើងហើយអស់លោកអ្នកចង់ជ្រាបថាតើគាត់ជាអ្នកណាសូមជួបជាមួយនឹងតារាកន្ទុយទី2ដូចតទៅបាទបាទជំរាបសួរកញ្ញាសុកសមវតីបាទជំរាបសួរជំរាបសួរតាកាសិកជនផងដែរចាបាទសួរអូស្អាតណាស់តៃនៅថ្ងៃនេះណាធ្លាប់ជាវិធីការនេះដល់ស្រីរោវអញ្ចឹងទៅមានអីថ្ងៃនេះសុំលេអស់ដៃហ៎បងថ្ងៃនេះក៏តបតៃយសុភមេរីចាសុកទុកមិនដែរតៃចាសុខសប្បាយជាធម្មតាហើយបងពិធីកោទាំងពីរវិញចាដូចគ្នាហើយចេញពីខងរឿងអញ្ចឹងរៀងបាត់ឡប់ទៅតែអត់ទេក្នុងរឿងគេអត់ឡប់ផងហ្អាយអូច្រឡំច្រឡំរឿងមុនអឺរឿងភូមិខ្ញុំស្រស់ឆាតឆាយច្រឡេងច្រឡើមចាបាទតែមករឿងនេះដូចរឿងច្រឡេងច្រឡើមដែរតៃអត់ទៅហ្មងទេតួប្តីខ្ញុំឯងដែរច្រឡើមអញ្ចឹងអូអញ្ចឹងយើងមករឿងសុភាពជាងគាត់ចាចាបាទតែដើរតួមានគ្រួសារហើយមានគ្រួសារហើយយើងពិបាកទេរសារយើងនៅលីវអញ្ចឹងដើរតួមានគ្រួសារអញ្ចឹងចាពិបាកដែរហ្នឹងតែអត់អីទេព្រោះម៉ែផ្ដាំថាពេលមានប្តីស្រួលហើយកូនស្រួលចាពួកពេលមានគ្រួសារអញ្ចឹងទៅប្តីយើងគាត់ចាត់ចែងមកការខុសត្រូវក្នុងគ្រួសារអញ្ចឹងទៅវាស្រួលជាជាងជីវិតនៅម្នាក់ឯងណាចាហើយសម្ដែងក្នុងរឿងបានស្រួលខ្លះហើយនៅនៅបងអញ្ចឹងចាអូគាត់បាទអីស្រួលហ៎អត់ទេក្នុងសាច់រឿងគាត់ថាដូចគាត់និយាយយើងថាម៉ែប្រាប់ថាការឲ្យស្រួលហើយអញ្ចឹងក្នុងសាច់រឿងហ្នឹងធូជាទូឈ្មោះគេនៅក្នុងនេះដូចឈ្មោះហីចាឈ្មោះនាងទីនទីនចាបាទអូដូចឈ្មោះហើយតៃឈ្មោះអីក្នុងរឿងហ្នឹងតៃខ្ញុំឈ្មោះទីនទីនមកទីនចាបាទហើយប្តីប្តីឈ្មោះប៊ីប៊ីចាអូប៊ីខុសគ្នាអសខុសគ្នាឆ្ងាយណាចាប្រពន្ធមកទីនប្តីឈ្មោះទូឡប់តែមួយហ្មងចាបាទមិនដោះតែប៉ុណ្ណឹងក្នុងរឿងបើតាមបងឃើញទៅជាមិនសូវសុភាពអីប៉ុន្មានទេណាមែនតើដល់ប្តីថាសុភាពខ្ញុំនៅក្នុងរឿងណាបាទឃើញដូចចលែងចលើមដែរឃើញបាយជួបប្រុសហ្នឹងចាចាជួបឯបងសម្បិញខ្ញុំក៏បានជួបអូនថ្លៃសម្បិញគេនាំប្អូនអឺចាប៊ីគេនាំប្អូនប្រពន្ធគេមកសួរសុខទុក្ខបងស្រីគេចាបាទពេលអញ្ចឹងទៅមើលដូចថាមិននៅតែនៅដំបូងសួរបងថ្លៃចាជំរាបសួរបងថ្លៃអើយមករឿងហ្នឹងមិនទាន់បានជួបគ្នាម្ដងផងបងថ្លៃ
ងឲ្យនៅផ្ទះសូធរហូតហ៎បាទតែបងបើសិនជាបាយជាបងថ្លៃណាហើយបានអូនថៃស្អាតចឹងមកនៅជាមួយមិនទៅវិញណោះបងថៃខូចចឹងមិនដែរបងអត់ហ៊ានទេខ្លាចប្អូនកាប់ចាអូនខ្ញុំជឿថាខ្លាចប្អូនមិនខ្លាចខ្លាំងជាងប្រពន្ធទេចាអូយប្រពន្ធគាត់មិនធម្មតាទេបិទភ្លើងវាយប្តីអូប្រពន្ធនឹងមកទៅហ៎ចាអូថៃឯងដឹងអត់បាទមិនដឹងទេកុំនិយាយដើមគាត់បាទបងបាត់តបងស្រីខ្ញុំមិនដឹងខ្ញុំអត់កាន់ជើងទេអញ្ចឹងសំបីតែប្អូនឯងក៏ចាក់ហុកដែរណោឃើញទេចាថ្ងៃហ្នឹងបើសិនបងមកឃើញប្តីខ្ញុំមកមានស្រីតណាដប់ស្រីមិនទាន់នឹងឃើញគាត់តែគេជិះឡានជាមួយគ្នាគាត់ដាក់ទិញតាមឡានគេមិនទាន់គាត់បើកឡានមកផ្ទះខ្ញុំមកប្រាប់ខ្ញុំឲ្យដេញតាមបានតាមតាមប្តីណែបកកែណាអាចធ្វើប៉ូលីសធ្វើបានមករោគំស្ដាប់ហ្នឹងហើយចូលក្នុងផ្ទះដឹងអានសភៅធរបាទរងាប់អារម្មណ៍រងាប់អារម្មណ៍រងាប់អារម្មណ៍កាន់វិន័យបាទសិល5បាទបងតែក្នុងសភៅធននេះមានអ្វីដែលពិសេសជាងនឹងហ៎បងមានបាក់មើលមានឃើញអេអត់ហ៊ានដាក់អីផ្ទះផ្ដាទេតោះគេចូលបន្ទប់ទឹកអានឹងអាចអត់មាននៅក្នុងសភៅធនហ្នឹងអត់មានរូបអីចឹងអត់ហ៊ាននេះអត់ហ៊ាននេះបងណាអូបាទហើយនាងជុនច័ន្ទមានស្វាមីនៅក្នុងសាច់រឿងដែរមានប្ដីស្លូតទេស្លូតហើយថ្ងៃហ្នឹងអញ្ជើញប្ដីមកអត់បើមកអីខ្ញុំគិតថាខ្ញុំឆ្កាស់គាត់ណានៃហ្មងអញ្ចឹងចាឥឡូវហៅមកឥឡូវហ្មងទៅព្រោះខ្ញុំតាមដឹងដូចមកដែរមកបាទមកក៏មកព្រោះអីនៅក្នុងរឿងសភាពនឹងលើងកើខំបាក់ចាំតាបាទអរគុណជួបជាមួយនឹងតារាកញ្ញាទី3ដូចតទៅបានព្រមតែឃើញភក្ដីអូមិនបានខ្លួនតែតែចង់ចង់ព្រមតែឃើញសមរម្យរូបនេះមិនតែឲ្យសមស្រស់អើយស្អាតស្រស់ត្រឹមតែឃើដំណើរៀងស្រីដាក៏សមលើគេបនវ័យសាងពីបំទេបានជីជីវិតនេះមានស្នាឲ្យគេវងវិញស្វាគមន៍លោកជាសំណាងជំរាបសួរជំរាបសួរហើយចង់ទៅតែឃើញអូនឥឡូវបានឃើញហើយនេះបាទជំរាបសួរចិត្តអូននេះអូជំរាបសួរបងថ្លៃបាទតែជំរាបសួរបងថ្លៃដូចគ្នាបាទជំរាបសួរបងថ្លៃទៅខាងណាខាងណីខ្ញុំបាទសូមទៅខាងនេះហ្មងទៅបងខាងខាងនេះទេអត់បានទេចាខាងនោះបងថ្លៃខាងណាដែរបងថ្លៃចឹងខ្លួនថាទៅមកឡើយអូនេះចាគួយតែមើលឃើញប្អូនថ្លៃគួយចាគួយគួយគួយបាទកុំសើគួយចិត្តគ្នាពេកយ៉ាងម៉េចទៅថ្ងៃមុននោះបងថ្ងៃមុននោះមិនទៅមិនកុំមកអត់បានទេណាបងថ្លៃប្អូនថ្លៃនេះតែពិតត្រូវមកខ្ញុំនៅកណ្ដាលល្អជាជាងអត់បាននៅចិត្តគ្នាគឺលួចប្រមូលខ្ញុំខូចស្ងាត់បាទលោកចាកាដឹងចំណងជើងរឿងអីបាទដឹងនៅដូចប្រពន្ធខ្ញុំឆ្នាំឆ្នាំខ្លាឆ្នាំខ្លាចាចាហើយពីអ្នកណាគេឆ្នាំខ្លាក្នុងរឿងហ្នឹងបាទទាំង3នាក់ឆ្នាំខ្លាដូចគ្នាចាអត់ទេខ្លាអត់ទេតែ2ទេប្រពន្ធខ្ញុំឆ្នាំសេះ
บาดแซงแต่มันตอนกล้าเปียดกล้าคลาตได้แล้วบาดนี่จนจันเลยกลายชนำแซ่ใช่ไหมเต้เรื่องเรื่องนั่งไงชนำไอ้ชนำคลาแซ่แซ่ไอ้ชนำแปะไอ้ชนำแปะฮะไม่จงคอยจันคลาต่างออกนี่ใช่จ้าฮะคลาต่างออกโอ้ไปคอยเปย์จ้ะไปคอยเปย์ปุ๊บปุ๊บกลายต่างออกโอ้จังไอ้ข่อยกาบ่าจําเมืองไอ้ខែឆ្នាំទេจังบักลูกอาจารย์เล่นดั่งปลีบ้านดั่งข่อยคาละโหดนั่งจังข่อยคลาละโหดนั่งนั่งบ่าแต่ดงខែไอ้บ้านบันกาឆ្នាំคลามาไปไอ้อ่อนมาไปปดัยข่อยเป๊กอ๋อเด้ญาติมันกันจึงปดัยปดัยเด้ญาติถ้าจุนกาก็มาไปปนได้แม่นเด้บ่าลงที่บรรณโรนําบ้องชื่อสํานางแม่นข้อตะข้างโปรๆละโหดเด้แม่นจังบ่าทําเผื่อบ่าเอ็งยืนทําไม่ได้ปนละไอ้บันទៅปดัยบ้านเจอข้อยโอ้โอ้นนั่นนิยายมันทําเถื่อเด้อูนอูนเอ็งทําเถื่อหลอกบ่าบ่เอ็งยืนแม่นตานิยายกาปดธรรมดากันเจอโอ้ธรรมดาปนนั่นเรื่องจังคลาดลูกเอ้ยนั่นเรื่องจังอูนเอ็งไงนึงทําหูก็ฉงายก็สะอาดนะเฮาเฮ้ยละอ๋อแม่นนายโจจะแกนคนเองพองใส่หนักเจ็ดหาเบาเบาสัตว์เนี่ยเบาสเงียมมันจะร้อนด่าเฮียนเดียวเฮียนเองก็ยังสเงียมปะปนจะบอกเราหัวนั่งจ้องแกเอาเนี่ยสเงียมอ๋อจ้องอ๋อปะปนทางขย่มมันโตจัดเลยบ้าโตจัดเรื่องปะปนมันประจันแต่บองทลายประจันฉันว่ายิ่งโตจัดยิ่งล้างบ้าจัดนะแม่ยิ่งแปะนั่งเมนอมน้อมคลาคือจะแปะน้องยังมาเถื่อนจังปนบังเราน้องอัดบ้านนี่นะเถื่อนบ้องใส่ปนขยมนั่งไงได้ชนะคาลเนาะบ้าแต่มวยมันเราเปลกาให้ก็ไปเจ๊ะเตอร์ปนบุญคลาดอ๋อให้ปมมจังข่อยกาได้ชนะได้จะบ่ไปได้ข่อยข่อยสงัดขึ้นเด้อจังนี่นี่นี่สะเพอทอหัวยบนี่โจดแจ้งอ่านสะเพอทอเรื่องไอ้บันสะเพอทอจับปีเพย์ที่สายสับตะปอที่สายสับเชียงเลยตู่สับเจริญรมัดมีนึงเอาสะเพอตัวว่าข้างในกระดาโอเคในไหลหน้าตบปักทำไมตบปักให้ไม่ได้รีสาร์ทให้มาโจทย์แจ้งวิ่งปรนบัตรประปนครบเปลประปนทาไอ้ก็โอเคสะอาดโอเคสะอาดแต่งอ๋อมันข้างกลายก็เมื่อแต่สะอาดดูคนนี้นั่งจ้าตัวนั้งไม่มันเอาประปนดังเรื่องอ๋อจังยำดังตามใส่หนูตามปัดเรื่องนั่งคือโดยทาต่างปิดดามเมาไปบ้องไถ่ตรงบ้านั่งคังบ้าตัวเมาไปที่บ้องเทปเรนนาร์โอละหนอาเตะปุ้นขย่มมันมาเป็นปุ้นบ่าไอ้สำหรับบอลตั้งปีนอเปได้ยินดาราเพียบยนจึงจ้าด้วยขี้นี่นอเปได้จะร่วมสัมได้ด้วยขี้นี่ไม่ได้บ้องปะยากาในกาสัมได้บ่าปิดซาวด์จูบจุ่มขี้นี่ไม่ได้บ้องมีไอ้ยังจูบขี้นี่ยังสัมได้ตื้อมีกาโยลปิดขี้นี่เฉินบ่าบ่าโดยใช้ฉับเตื้อได้บ่าไอ้เต้ไม่ได้นอเปสัมได้มวยบ้องไทยสตาร์ดาราจึงจ้าจังกับประเทศนี้ขยมสบายจัดเหมือนเต้นแต่บ้านสุดแดงชมวยนางบองๆได้เชียร์ศิลปะก็ศิลปะการณีเชิงจ้าพี่ผัวท่าอาร์ตลุยสติลสุดแดงบางกอดนะโดยเชียร์นี่ขยมบ้านจูบชมวยนางบองจอนจันจังคือนางไปแต่กอดสุดแดงนี่ขยมลุยเมื่อกอดถักกอดเพื่อตั้งบกมาเองมาจังเต้ให้เอาไปแวะตั้งเถื่อนยมหรือเบียบจังนะยมเล่นแนวกอดจ้าอ๋อจังนี่เหมือนเจ้าลุยจัดได้เจ้าลุยจมเนียเจ้าลุยจมเนียบ้าเจ้าลุยจมเนียดินในจอนจันเป็นดังครูน้องพี่ลุยมืออัดซะหนอกคืนนี้จะมันยมเจ๊งงอบ่าไปตําแหน่อัดจ๊ะจังงําเก้งสมะเต้มังกุยมือยังโหดจ้ะอ๋ออจังนั่นไงจ๊ะชงาให้จังกูนังโอ้หัดแต่ขเมงก็ตังบ่ญมเว้ยตําแหน่ญมหอกอะไรตําเรดครัวนี่นะสําระเรื่องนี้อัดเรื่องนึงมวยบ่งดังแต่เรื่องมวยទៀតนูมามนุษย์นี่ฉรานลุจมือจังให้บ้านจําแหน่แต่มวยទៀតมาคลาดขม้าวน่ะเรื่องปึดคนนึงนี่ให้คลาดขม้าวได้คลาดขม้าวแม่นไหខ្ញុំជឿថាបងមកទាំងអស់គ្នាក៏ខ្លាចដែរជឿដែរថាមានខ្មោចតែចាប៉ុន្តែតាមពិតទៅមិនដាល់ឃើញទេតែក៏អើអើតាមគេតាមឯងបាទតែឆៃមែនណានៅក្នុងរឿងហ្នឹងតើទៅទៅជំនឿទៀតអញ្ចឹងហ៎ចាចាមានជួបរឿងអីអត់ផ្លែផ្លែមានជួបខ្មោចតែខ្ញុំមិនបានជួបផងហែងវិញចិត្តបានហើយអត់ដឹងរឿងទេនៅក្នុងរឿងនៅក្នុងរឿងមានលេីឡាំជាមួយអបិយជំនឿអញ្ចឹងហ៎តែអាចធ្វើឲ្យមនុស្សទៅជាឆ្នាំខ្លះកាលអូមានរឿងបាទនៅកម្មវិធីរបស់យើងនឹងបង្ហាញជូនលោកអ្នកខ្លះៗជាមួយនឹងការសម្ដែងនៅក្នុងខ្សែរឿងប្រពន្ធខ្ញុំឆ្នាំខ្លះបាទដែលផ្សាយជូនលោកអ្នកទេសនាតាមរយៈកញ្ចក់ទូរទស្សន៍បាយ័នណូឃើញទេខូចខូចមែនបងអើយបងទេពរណារ៉ូចាណូណូឃើញទេហើយយកឲ្យចេះយកវីដេអូមកចាក់មកប្រពន្ធឃើញទេបាទលោកជាសំណានកិច្ចបាយរឿងតែប៉ិតប៉ិតតាប្តីខ្ញុំខូចអត់ថ្នាក់ហ្នឹងឯណាបើខ្ញុំមើលពេលហ្នឹងខ្ញុំដឹងភ្លាមនេះແມ່ນទេថ្ងៃនោះទៅនេះថាអូនបងឈឺជើងនឹងមានណាអត់ទេឈឺជើងណាបំមកបានបងរោទប់តាអត់ទេបានប្អូនថ្លៃនោះគេជប់លៀងជប់លៀងហ៎បា
អ្នកណាគេអ្នកណែនាំបង្កើតបង្កបរិយាកាសជប់លៀងហ្នឹងបងបងទេពរិនដរោឬក៏ជាសំណាងថ្លៃខ្ញុំបងថ្លៃបងប៊ីបងពៅណាបងពៅគេខាងណែខ្ញុំបានទីយងណែហ្នឹងបាទខ្ញុំបានទៅសុបាយចឹងទេកំអីហ្នឹងអានធរហើយធរលោម៉ោង7ត្រូវតែអានធរដឹងគុណគេដែរណាបាទតើពេលប្រពន្ធការចឹងមានពេលវេលាណារត់ចេញទៅជប់លៀងបងប្រើវិធីសាស្ត្រម៉េចលួចទៅម៉េចបានអញ្ចឹងឯងបានអាងថាប្រពន្ធហ្នឹងគេស្ដាប់គេស្ដាប់អាប្អូនហ្នឹងណាបាទដល់អាប្អូននឹងតាំងពីតាមពិតពីដើមគេអត់ចេះខូចអីទេអូអញ្ចឹងប្រពន្ធគេជឿជាក់បាទបាទបានតែអញ្ចឹងដល់ពេលគេកលាស់ចរិតញ៉ឹងទៅបាទខ្ញុំក៏បានដោយសារគេទៅអូអញ្ចឹងរឿងហ្នឹងគឺបងបងហ្នឹងឃើញប្អូនថ្លៃហ្នឹងកាចខ្លាចបាទបាទចង់ទៅណាមកណាក៏ដោយណាបាទឲ្យតែប្រាប់ថាទៅវាប៊ីហ្នឹងគឺប្រពន្ធអត់ហ៊ានហៅរឿងជឿជាក់ជឿជាក់ពួកគេគឺថាជាមនុស្សដែលត្រឹមត្រូវបងបងស្រីស្រីទាំងពីរហ្នឹងជឿជាក់លើបាទថ្ងៃក្រោយណាខ្ញុំដឹងប៉ុណ្ណេះហើយខ្ញុំលែកទៅហើយពិតមែនឬអូនយកប៊ីទៅពេងទៀតទៅបានតិចទៀតប៊ីចាំមើលប្រាប៊ីចាំមើលដល់ឈុតញ៉ឹងហ្នឹងឲ្យបងថ្លៃអវត្តមានទៅចាំមើលណាហ្នឹងខ្លាចណាខ្ញុំពិបាកបងណាងបាទបងឯងចាំមើលដល់ពេលឈុតដែលខ្ញុំចេញខ្លាឥឡូវអត់ទាន់ចេញទេណាតែឈុតចេញខ្លាសាក់ស្កូវក៏ទៅខ្មៅដែរខ្ញុំប្រាប់ទៅអូជប់លេងហ៎ចុងជប់លេងហ៎ជប់លេងហ៎ក៏លេងហើយហីលេងដល់ពេលចិត្តហើយលេងឈឺឈឺបាទគាត់ណាគាត់លើប៉ុណ្ណឹងបងណាងថាជប់លេងចូលមួយជប់លេងចូលមួយលេងចូលរោវិញសាក់ខ្មៅសាក់ស្កូវក៏ចេញខ្មៅដែរចាំមើលបាច់លៀបទេបងបាច់លៀបទេចាអានឹងគូមួយយ៉ាងដែរតាចាចាមកបាច់លៀបសំបុយថ្លៃលៀបសក់5ដុល្លារបងបាយចាំមើលតាជប៉ាក់ប៉ាភ្លើនឹងមកបាយដឹងគ្នាហើយខ្ញុំដឹងទេហើយសើចមកមិនអត់ទេមកទៅចាមិនតាន់ដឹងមិនដល់ឯណាអត់ទេអត់តាន់ដឹងទេបងបន្តិចទៀតដឹងហើយបងទៅបន្ទប់ទឹកបន្តិចដល់ឯណាខ្ចប់ជុះឡើងទៅតចប់សូមិនឲ្យទៅដូចមិនទេបាទខ្ញុំសុំសំណុំពោមួយបានអត់បាទបាទពេលដែលបើសិនជាបងឆ្លាញខ្ញុំមកបាទចាសូមដាក់កដាលអីមកណាបងបានជូនតាសំណាចាសូមដាក់កដាលឡើងមកអញ្ចឹងបងអាចដូរទីតាំងបានអត់ទេបងរកគោអត់ទេបងខុសរកគោអខុសរកគោបងខុសរកគោអត់ខុសពីលេងរឿងទេអត់ទេកម្មវិធីក៏ចឹងណាខុសតែផ្កាមួយក៏ខុសរកគោដែរមកឯងត្រូវនៅនឹងពួកឯងរើកន្លែងនឹងដោយខ្លួនឯងឥឡូវអញ្ចឹងបងស្គាល់កាមេរ៉ាម៉ាន់មួយឲ្យខ្ញុំយកមកបន្ថែមឲ្យខ្ញុំយកអីមកបន្ថែមផងដែរកាត់ទុកកន្លែងហើយហ្មងអត់ទេកុំអីទៀតវាក់ក្រោយបងយើងឲ្យមកទៅដូរទីតាំងចាំអាចមកហើយមកទៅខ្ញុំថាបើមកវិញអើយខ្ចោះខ្ជុះពេញបាយយន់ហ្នឹងហើយបាយតង់ឡានទៅលោកអើយហ្នឹងហើយអរគុណបាទអីឯតៃនៅក្នុងសាច់រឿងនេះឃើញការសម្ដែងដូចជាភាគច្រើនសំលៀកបំពាក់អីដូចជាសាមញ្ញតាមញ្ញហើយជានិយាយអំពីជីវិតរបស់មនុស្សសាមញ្ញឬមួយក៏មិនបាទចានៅក្នុងសាច់រឿងនេះខ្ញុំដើរតួជានារីស្រុកស្រែអូស្រុកស្រែចាប៉ុន្តែគ្រាន់ថាមិនមែនស្រុកស្រែក្រដូចយ៉ាងតៃលើកមុនហ្នឹងហើយប្រពន្ធយ៉ាងតៃលើកមុននោះគឺថាខ្ជិលអត់ទៅងូតទឹកផងហ្នឹងហើយចាប៉ុន្តែនេះគឺគេហៅថាយើងអាប់ដេតតិចហើយចេះងូតទឹកងូតអីហើយស្អាតស្អាតប្រចាំភូមិដែរអូស្អាតស្អាតប្រចាំភូមិមានអ្នកមានសុខស្រែបាទហើយយើងត្រូវបានប្តីមកភ្នំពេញមិនចឹងចាតងំតាដាច់ចិត្តមកភ្នំពេញហ្នឹងក៏គិតច្រើនពួកអីម្ដាយខ្ញុំហ្នឹងសាច់រឿងគឺគាត់ជាមេម៉ាយមានតែកូនតែមួយហើយមេម៉ាយស្ដុកទៀតបងអើយចាមានលុយដែរព្រមយកប្តីទៅនៅស្រុកវិញណាលោកអើយបងអើយគឺតឹងចិញ្ចោលចិញ្ចោលឡើងសឹកមកផ្ទះហ្នឹងហើយប៉ុនម៉ែតឲ្យទៅឲ្យអប៉ិមួយលាប់លាប់ហ្នឹងចាគេទៅរៀនថាសើសើចហើយហើយចេញទៅល្បីហើយល្បីតួទាំងអស់ពីស្លូតទៅលាប់ទាំងអស់បាទនាំទៅទាំងអស់បាទបើត្រឡប់ទៀតអើយបាទសុំចែកគតិ play តិចមកនៅសកម្មភាពរបស់តៃនៅពេលដែលគាត់សម្ដែងនៅក្នុងខ្សែរឿងនេះត្រួសត្រាសដោយសារតែបងប្អូនក៏ចង់ទេសនាដែរនៅពេលដែលតៃលេងអត្តចរិត play តៃមកវគ្គហ្នឹងក៏ play ទៀតហើយរឿងហ្នឹងគឺក៏ play ទៀតហើយមិនសូវខុសពីរឿងនៅក្នុងភូមិខ្ញុំសោះឆាតឆាយមើលទៅដូចចលែងចលើគូដដែលទៀតណាគូដដែលទៀតបាទពេលចាប់ប៉ះដៃគូដដែលអញ្ចឹងមិនដែរតៃចាគាត់វាសម្ដែងមកគ្នាហើយហើយចាល្អតែបងប៉ុន្តែគាត់ទៅផ្លាយជាងមុនឯសាទូឯងប្រុសខ្ញុំឥឡូវគាត់លេងបានល្អជាងមុនអញ្ចឹងចាចាបាទលេងល្អនឹងគាត់លាប់បានច្រើនជាងមុនអីព្រោះនឹងគាត់លាប់ចង់និយាយអញ្ចឹងតែខ្ញុំអត់ហ៊ានគាត់លាប់អត់គាត់តែសំដីជួយនិយាយឲ្យខ្ញុំបាទហើយជឿនឹងត្រូវតែវាយតប់តួប្រុសរហូតចឹងហ្មងមកសាច់រឹងខ្ញុំឃើញតែធ្វើបាបតួប្រុសរហូតបើមកវាឆ្លើយពេកអត់ច្រឡំគាត់ឆ្លើយពេកបាទសាច់រឹងនឹងគាត់ឆ្លើយកន្លែងវាយនឹងគាត់និយាយថាអត់ចាប់ចាប់ខ្ញុំអញ្ចឹងចាហើយយើងមិនចាប់គេវិញទៅចុះមានឲ្យគេចាប់តន់អីយើងចាប់មុនហ្នឹងមានអីទៀតអូតែចាប់គេយើងនឹងចាប់ខ្ញៅហ្មងចាខ្វាតហ្មងប្រើស្តាយនារីស្អាតស្អាតរបស់យើង
ចាគេថាប៉ប៉ែអត់ចេះខ្ញៅទេតែប៉ប៉ែនេះកាចំប៉ប៉ែខឹងអូចាអញ្ចឹងបាទដំបងដំបងល្អហើយណាចាដំបងស្លូតទេតែបើការឲ្យខ្លាទាំងអស់មកអញ្ចឹងណាឆ្ងល់ដែរដល់ពេលការឲ្យទៅខ្លាពីប្រពន្ធខ្ញុំដដែលនឹងយចុះញ៉ាឡាននៅតែចង់ពួកខ្ញុំដដែលខ្ញុំថាកំហុសនឹងសរុបបំផុតទៅគឺមកពីអ្នកដឹកនាំហើយនិងអ្នកនិពន្ធគាត់សរសេរអញ្ចឹងបាទត្រូវបងក៏ប៉ុតរឿងគឺមកពីបងហុយវាសនាគាត់សរសេរអញ្ចឹងទៅយើងតាមពិតនោះបងថ្លៃស្លូតបងណាបាទស្លូតតែបន្តិចទៀតគាត់មកដល់ស្លូតមកអត់ការចេះខ្ញុំថាទៅគាត់មកបាទនៅក្នុងរឿងហ្នឹងគឺមែនជើងហើយបាទនិយាយថាជើងហ្នឹងបងព្រៀមទុកណាបើមកវិញបងព្រៀមខ្លួនទៅខ្ញុំមិនដឹងទេជប៉ាក់នេះអត់បានទេលោកអើយសួយកាន់សភៅធំមកទៀតថ្ងៃហ្នឹងកម្មវិធីហ្នឹងទៅខ្ញុំដូចជាមានចិត្តចម្លែកបាទបាទចម្លែកមិនបងគាត់ទៅជប៉ុនចាបាទហើយទៅត្រឡប់មកវិញឯងឃើញដូចប្លែកខ្ញុំអូអញ្ចឹងបាទបើឈប់ទៅហោស្រីក្រៅហើយមកទៅចាអូមកវិញដូចសាច់សខ្ចីអញ្ចឹងបងណាអញ្ចឹងឲ្យតម្រុយចាំបងឲ្យទៅខ្ញុំចាំទៅជាមួយ B វិញណាបងណាពេលខ្លះយើងហៅហៅទៅហ្មងខ្លះខ្លះបងតែអញ្ចឹងបងដូចតែមុនអញ្ចឹងដែរទេបងប៉ុន្តែលើកនេះមិនញយដូចមុនពេកណាបាទបាទអត់ទេទេបងប្រជុំភាសាប្រជុំបងណាបាទចាប់ផ្ដើមពោះនេះខូចលើកម្មវិធីចេះដល់ពេលអញ្ចឹងតើថាខាងនារីហ្នឹងចេះរករឿងពេលបងឯងពួរគ្នាធ្វើម៉េចខ្ញុំបានជួបប្រាប់គេបងប្រាប់ជឿឯងខ្ញុំប្រាប់ញ៉ាំតិចទៅដល់ពេលបាទពេលបងចាប់ដើមពួរគ្នាដំបូងធ្វើម៉េចទៅបាទពួរទៅណាពួរពួរខូចពួរទៅណាទៅណោះអីទេអត់ទេមានដល់ខូចណាខ្ញុំក៏អត់ដែរបងណាតែមានទូទៅតែប្រទេសភ្លើងបុកនេះពីរដងបងណាចង់ឲ្យថាចេះពេលទៅចង់ទៅណាមួយគ្នាអញ្ចឹងណាចង់ទៅរកកន្លែងសម្ងាត់អញ្ចឹងណាគាត់ហៅធ្វើមិនបាត់ដឹងម៉ោគ្នាគាត់ស្លឹងមុខដឹងឬក៏មិននឹងគឺទុកទុកតិចនិចមនុស្សប្រុសបើនាងចន់ចាន់ដូរទៅជាប្រុសវិញចាំខ្ញុំប្រាប់បាទអរគុណឥឡូវពេលនេះកម្មវិធីសមាគមជំនិតសូមសម្រាប់បន្តិចសិនជួបគ្នានៅក្នុងវគ្គក្រោយជាបន្តនៅក្នុងកម្មវិធីសមាគមជំនិតនៅក្នុងវគ្គទី2ហើយគឺពីកម្មវិធីក៏សូមអរគុណទៅដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីអរគុណទៅដល់ស្រាបៀរកម្ពុជាស្រាបៀរកម្ពុជាគឺជាស្រាបៀរដំបូងគេបង្អស់ដែលផលិតឡើងដោយប្រជាជនកម្ពុជាហើយក្នុងនោះផងដែរស្រាបៀរកម្ពុជាឈានមុខគេទាំងគុណភាពនិងរសជាតិស្រាបៀរកម្ពុជាបានក្លាយជាស្រាបៀរលំដាប់ថ្នាក់ពិភពលោកដែលផលិតឡើងដោយគ្រឿងផ្សំដ៏ល្អមកពីអឺរ៉ុបរួមជាមួយនឹងបច្ចេកវិទ្យាដ៏ទំនើបមកពីប្រទេសអាល្លឺម៉ង់ស្រាបៀរជាតិមោទនភាពជាតិឋានសួរបូកូសន្តិទូលយកបទពិសោធន៍សុគីពីរមណីយដ្ឋានឋានសុបូកូដែលមានសន្តាគមន៍ដ៏ទំនើបភោជនីយដ្ឋានអន្តរជាតិដ៏សម្បូរបែបរួមផ្សំជាមួយទេសភាពធម្មជាតិនៅកំពូលភ្នំប្រវត្តិសាស្ត្រល្អដាច់គេនិងឆ្លតរយៈបរិស័ទគ្រប់ពេលវេលាតំណាក់តំណងទូរស័ព្ទលេខ03 68 68 88 88សូមអរគុណដល់ប្រេងកាឡាតប៉េប្រេងកាឡាតប៉េលីបំបត្តិរលាកភ្លើងសលអតិចឬខាំឲ្យអាចជួយទៅកោសខ្យល់និងបំបត្តិអាការៈឈឺក្បាលផ្ដាសាយបានយ៉ាងឆាប់រហ័សបាក់កាគឺភេសជ្ជៈជំនួយរាងកាយនិងខួរក្បាលធ្វើរាងកាយមាំមួនកម្លាំងខ្លាំងក្លាបន្សាបជាតិស្រវឹងក្នុងខ្លួនសម្រួលចង្វាក់បេះដូងជំនួយស្មារតីបង្កើនភាពចងចាំជួយប្រព័ន្ធរំលាយអាហារកម្ចាត់សារធាតុពុលនិងសម្រួលសរសៃឈាមបាក់កាលើភេសជ្ជៈប៉ៃកម្លាំងបាទវគ្គមុនលោកអ្នកបានជួយជាមួយនឹងកិច្ចសម្ភារខ្លះខ្លះជាមួយនឹងតារាកឌីយូដែលជាតារាដែលចូលរួមសម្ដែងនៅក្នុងខ្សែរឿងប្រពន្ធខ្ញុំឆ្នាំខ្លាបាទហើយតៃថ្ងៃនេះមកតែម្នាក់ឯងអត់បានជើញដៃគូមកទេណាចាថ្ងៃនេះនាងខ្ញុំជឿជាក់ថាសម្រាប់កម្មវិធីសមាគមជំនិតបាទឲ្យនាងខ្ញុំនៅតែម្នាក់ឯងទេចាពួកអីដូចឥឡូវគាត់អង្គុយម្នាក់ឯងនិយាយល្ងាអញ្ចឹងណាឥឡូវយកដៃគូគាត់មកតែហ្មងណាចាបាទនៅក្នុងពេលនេះសូមជួបជាមួយនឹងតារាក្រីយោទី4ដូចតទៅបាទបាទជម្រាបសួរសួរបាទបាទសួរបងថ្លៃបាទជម្រាបសួរបងថ្លៃមួយទៀតណាបាទជម្រាបសួរលោកប្តីសួរហានីបាទតាមពុតនេះអត់មានចង់ឲ្យបងស្រីអីណាអូនណាណ៎បាទខាងបងស្រីសួរអូបងបងបកើតកើតទៅរកគិតសិនណាដល់បងខាងណាច្រើនពេកកាប៉ុតក្នុងរឿងប្រពន្ធខ្ញុំឆ្នាំខ្លានេះគឺយើងមានបងប្អូន3នាក់បាទខ្ញុំបងបងតុកបងធំបាទនេះខ្ញុំបងទី2បាទប៊ីប្អូនពៅប្អូនបកើតប៉ុន្តែបងពៅណាផោះពៅបាទផោះពៅចាំមករូបរាងគាត់សមនឹងប្អូនពៅមែនតែប្អូនពៅនេះបានភរិយាមក
การดูบองบองได้โรคนี้เคยจะได้ครูซาตะโกเนี่ยการสำหรับทุกครั้งเพราะดูจิตสลดได้ไหมเนี่ยดอกเปย์จงกล้าตัวจิตครั้งสลดได้การแต่งออกนี้เว้นแม่นอดน้องใส่เรื่องโจ้ขนมไทยเยอะแต่คัลสลดแต่คัลบ่ากับปัตเตอร์ขนมใส่เรื่องนี้กีดาตัวปีบ่าอ๋อตัวปีตัวมวยกอดยังอัดขบตึกบ่าใช่ใหญ่ตรองขบตึกไม่ในธรรมะอัดขบตึกไม่ในถ้ากอดดูอ่าอันนี้พี่สลออันนั้นสลออันนั้นสลอนี่เหรอบ่ตายใหญ่โตเป็ดตองใหญ่ยะถ้าคือหลับสุดนึ่งบ่าอันนี้គាត់ធ្វើឬមួយក៏ក្នុងរឿងហ្នឹងគាត់មានឈុតអញ្ចឹងឬមួយក៏គាត់ធ្វើដើម្បីឲ្យខាងទូស្រីភ័យឈុតឈុតកន្លែងហ្នឹងគឺខ្ញុំធ្វើពួកអីសុំគេរៀបការគេរៀបការជាមួយខ្ញុំអូខ្ញុំធ្វើទៅអីធ្វើប្រគិវអញ្ចឹងទៅអីបាទបាទអូសុំហ្នឹងបើអាចធ្វើលោកឆាបានឬយ៉ាងសុំខ្លាចតែមើលគាត់មើលហើយចង់ទៅដឹងកូនគេឲ្យក្រោយធ្វើតាមគាត់បបាធ្វើបាទលោកបាទឈុតហ្នឹងតាមមកធ្វើ3ដង3ដងធ្វើដែរពួកអីទៅដាក់បោកខ្លួនបោកប្រាណទៅខោគាត់អត់អីអីតែខ្ញុំអ្នកឈើមើលមិនចឹងខ្ញុំសោចសាហបានឃើញគាត់តាមប៉ុណ្ណឹងកែដូចមិនសូវចឹងម៉ាស់នៅដល់ចូលក្នុងសាច់រឿងគាត់ប្រគិវចឹងទៅខ្ញុំទុំបាត់បាទអើសុំសុំតិចមើលយុទ្ធធ្វើអាព្រោះមើលទៅនេះពិបាកធ្វើខ្ញុំគិតថាបើសិនបើអាចសុំធ្វើបន្តិចនៅពួកអីនៅនោះលើខែឥឡូវយើងប្រគិវលើសម្រាប់អូខ្ញុំគិតថាធ្វើបានពួកអីតែនឹងក៏ខ្ញុំធ្វើបានដែរតែបានបងវិស្នាគាត់ជួយបញ្យលប្រាប់ថាបាទធ្វើធ្វើមិនធ្វើមាត់មិនធ្វើតាមពិតអាចគិតថាមកពីអៀនឬមួយក៏យើងថាពិបាកធ្វើពួកអីអាសម្រាប់ខ្ញុំក៏ខ្ញុំគិតថាអៀនណាធ្វើទៅជាប្រគិវចឹងដូចអៀនអៀនមែនទេគិតថាមកពីចូលចិត្តឈួតទៅបាទចឹងការយើងដើរតួចឹងការធ្វើទៅគឺមើលជុំវិញហ្នឹងបងវាសនាគាត់ឲ្យគេចេញក្រៅអស់ខ្ញុំណែទៅតាបាទនេះសល់តាម៉ាណែសល់3នាក់ទៅសល់ច្រើនដែរជាមួយនឹងបច្ចេកទេសរបស់យើងបាទតែគាត់ថាពេលហ្នឹងគាត់ធ្វើបានតែសារពេលហ្នឹងគាត់ចូលតួឈួតដៃតែដល់ពេលអញ្ចឹងទៅគាត់ធ្វើបានណាឥឡូវគាត់មានចូលតួណាគាត់ត្រឹមទៅគឺការធ្វើបានដោយសារ director ជីពីបីម៉ាត់អីហ្នឹងបាទឥឡូវចេះដោយសារតែពីដើមកម្មវិធីមកនិយាយរឿងតួឯកមួយទៀតដល់ពិសេសនោះដែលថាដែលឆ្នាំប្រចាំរឿងនោះនិយាយដើមគាត់រហូតឥឡូវមុំដល់ពេលបញ្ចេញគាត់មកគាត់រៀងរីកជុះមកហើយចាំមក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 ចុះមិញទូរស័ព្ទថាក្រៅតំបន់សេវាទៅជប៉ុនឥឡូវចូលសេវាវិញហើយឥឡូវមកពីជប៉ុនហើយឯងគិតថាប្លែកអូចឹងអូបងគិតថាប៉ុនមកវិញទៅជប៉ុនកន្លែងបាទកន្លែងគេអេមនៅជប៉ុនព្រោះនឹងដឹងមែនតើក្នុងរឿងសាច់ដឹងគេប្លែកទៀតនេះឯប្រពន្ធនឹងរឿងតែចាំមើលមើលបើខ្ញុំថាខុសបាទឡើងជួចាំបាទអូខុសអូបាទឡើងជួគាត់តែហ្មងទៅណាបាទជួជាមួយនឹងតារាក៏យូរចុងក្រោយដូចទៅទៅបាទសុំចេញI'm sorry.
ียงสกจันพิตาไทยวังเต้าตกตาอาเต้ตกตาได้มาละกันแม่มันนี่ยังจับไปชอดอนาที่ตึ๊กจับจูแมนที่เฉียงจับไปบ้าอาริกาโต้จ้าบ้องแม่ลิกาโต้ใครยกได้บ้างไงเคยเป็นจัดเกย์อะไรเนี่ยชูบจมคณีเอาให้ไงอุ้ยจมมาหน้าบองทลายจะเรียกสู้บองทลายขยมปรับนะกลมเอาขยมดังไหนซะหาจมคณีในใจปีเรื่องไปขยมเนี่ยกลมเอาจมคณีในใจปีเรื่องตามขยมนะนะขยมใส่เอาขมีนดังเอาทลายขมีนดังนะปะไตขมีนดังไงอ่ะไอ้ใช้ใส่ได้เท่าไหนสะอาดป้าตาใหญ่ขยมนั่งมาจังใหญ่ถักขยมนั่งลาวโตไปลาวสิริไอ้สะอาดมาไปต้องวิ่งสะอาดมองแล้วทาปะบะเป๊กวันไหนเมื่อเมื่อเคยสะอาดเด้สะอาดสะอาดต้องเกยเกยจะงินใจบ้างเปียทาปะโจ้สะอาดยิ่งสองต้องเกยฉลาดสะอาดสะอาดเลยสะอาดสะอาดแรกยิ่งปรับมั้ยแต่แปะเรานี่จับไปทั้งไงนั่งนะติดหาลวดตาเลยไอ้ชอบจับวยเอาทลายเยิ้มจักเชียงเกยเยิ้มเตยสไลปะได้ปะได้เพิ่งชอบไปโอ้ยไอ้มาวิ่งปูมสะอาดนะปูมไหมมัมมัมสะอาดคิดมัมมัมโอ้ยคุยกันนะเอิ่มจะไม่คุ้มมั้ยมีไหนจังทั่วเครียดโอ้ยมาไปจะปนไม่สะอาดนะบองกันนึกอ่อนนะบองไปประมาณไงนั่งบองมีนตะหอแขวอ่อนมีนนะสู่อับอ่อนมีนได้แต่นะมือแต่สะเพิ่งปีมีนอมมีนได้นอมบองไอ้ดาเลยไงอ๋อตีบองไอ้มันส่วนยงนี่มาเลยไอ้เอบีมันเป็นยังไงฮะทำไมเป็ดอะไรเงี้ยถ้าเป็ดชกุดจ้ะเป็ดชกุดไหมอาเต้โกนท่าเขาเหงื่อเงาเกดาตัวปีตัวมวยชั่วเอตัวเอนั่งเกยอย่างหลับๆปะไอ้ก็โจ๊กน้องครวนก่อนแน่ไตจ้าไตอ่ะแจ๊บบอสทำไมนั่งไตแจ๊บเสียตองไรจ้าชอบน้องเรื่องนั่งไรจ้าแจ๊บบอกไงชอบมุกชัวร์นั่งยำจังชัวร์จะบอกไงนะบ่เรื่องนั่งปอกสนาเนี่ยปราบปองถับปีนั่งตัวตามปัดเป็ดขมเอาตอนโจ๊กนั่งปีนั่งมันนึกตรำตรายเต้แล้วแต่เปย์โจ้นั่งมันชกุดจำจ้าแล้วนั่งกิจังกิจแท้ยัยจมวยดอกจมวยบองนั่งกิจังทั่วจิตตัวชกุดอัดเปิดทำเถื่อนนั่งยัยมันจ้าจ้าไอ้ดาตัวชกุดติ้งมั้งส้มหยักหลายชดชกุดติ้งมั้งอ่ะจมเนียงไงตามปัดปีเบิร์ชกุดซ้อมนั่งไงจมเนียงซ้อมตายบองกำจับจูเปย์บองเอ้ยให้ค้างในใส่ด้วยเนี่ยมาไงก็จะปิดยันปะได้เมียนใส่ก็เหมือนดังเมียนนะสัตว์มันแจ๊ดตาตามปะได้ดิมันไปตาไอ้ลานเมียนไม่มันจิเปียกสัตว์ตะเป็ดแบบปั้นนังไหนนังไงจังบันทาเคยเงี้ยปอนบ้าเยี่ยนแต่ทลายถนนเยี่ยนแต่ทลายถนนนี่เฮ้ยฉันขลาจังเขาเตอร์ชุบเพียวติ้งเยี่ยนนั่งจังได้บ้านแต่ปะปนสลดนั่งเมียนจังจวนเก้เบื่อทักเกะกาทักเกะกาเมียนนัดเพียวปนมันเอาจวนก็ตาเจ้านั่งแบบปนอนยังช่างกับเมพาตอนฉันยังช่างบอกต่อชมใหญ่ต่อเมกระดกบ้าจะใช้ไปบองใหญ่ช่วยควักบองพองแต่จังบองใหญ่รักฟ้าบ้าเอาคนเอาคนจะได้ชอบจูนักด้วยในนี้จอนจันใหญ่ตั้งจูเมนอะไรเจ้าก็โอติฮอถ้าบองชอบจูดักชมวักชอบจูจูไอ้บองพองสังเกตจูเก็บจูมือสองสังเกตจูกิโซนาจ้าบ้ากิโซนิเมบ้าให้ดับจูบองจูไอ้สังเกตจูสังเกตบ้องไปให้ได้ไปได้บ่ไปไปให้ให้ยังไปได้ยมเต้เนี่ยแล้วโอนบอกสู้มันให้ให้เต้นะโอนไอ้ฉีเชียมระบอกบองนะเปิดแต่เกดโอนโดยกระดิบบองจังจังให้เปิดแต่เคยไปได้โอนเมียนไซเนี่ยแต่บองเคยหนึ่งเนตราเนี่ยเรื่องไอ้บองดังถับโอนใส่บองไปสลดโดยฉันไอ้บองเต้แต่ให้ให้ขนมจมน้ำครัวซาบองคือเชี่ยบองใส่ทมเชียงเก้แต่บองจ้าเชียงเก้บ้องเหมือนมือป้าอ้นตายเลยโอ้ยจะต้องตายชบบ้องจะต้องตายชบบ้าโอ้ยติดจมถึงงานใหญ่ร้องเตี้ยฮะบ้าไปเนี่ยบ้านอัตเจเอาบ้ายื่นจ้าเชียงเกย์เปียกตรงท้ายต้องมีน่ะบ้องนั่งไงโดยมาดังร้องบ้าบ้าจะต้องตะบัดสันเพื่อใบในจมูกมึงไงมึงไงไม่เต้บ้องอ้นดังเสียบไปขาดไอ้จ้าบ้องจังตะแก่อุ้ยแก่เธอไอได้ฉันเป็นเมนบ้างคนนู้นเหมือนนอนบ้านเลี้ยงไอ้ติ๊กตุ้ยขยมไอ้เองตะกร้าบ้านกร้าเตี้ยหายยำใจจ้องตาบัดไทยยำสู้บอกใครยำเตี้ยก็เคยเนี้ยบ้าจับประดามเนี่ยอะไรเคยนัดกายจะเลยชายน้องวิตาโอ้น้องกายเตี้ยกันเด้ยยายตุ้ยสามมือหนึ่งงานน้องบ้องมือตะเจี๊ยเลยชาไหมน้องมือตะเจี๊ยแผลบอบโอ้ยมาใหญ่ตุ้ยสัตว์ทำไม
តាជាខ្ញុំនឹងជួយមែនតើនេះបើបងទៅដល់មែនតើគាត់ខ្លាចខ្ញុំមកជួយចឹងមួយខ្លាចនឹងបើគេថាសំដែងហ្មងណាបាទមួយមែនតើហ្មងទៀងយកហ្មងមែនតើអូយមករោបាទហ្មងល្មមចង់មកខ្លោចដែរនឹងជាបងហើយបងម៉ៃកូនណាសាច់កម្មនេះមកសំដែងរឿងហ្នឹងសំណាងឲ្យបានប្រពន្ធកាចបាទសំណាងគឺខ្ញុំនេះបើខូចដូចគាត់អត់មានប្រពន្ធកាចេះវិញអីស្អីដើរទៅណាទៅណីអត់មានអ្នកហាមគាត់អាចភ្លុងទៅបាត់ទៅនៅពេលមានអ្នកកាចនៅផ្ទះចឹងយើងមានកាសតាក់ទាញមួយនៅផ្ទះដែរឥឡូវកុំហើយអញ្ចឹងអង្កាលបានមានកូនចាយើងនេះអង្កាលបានមានកូនបាទអីមានបើកាចលឹមលឹមវាដាច់តែសៃកូនអស់ហើយបាទសួរពេលសំដែងអញ្ចឹងដល់នៅក្រៅអញ្ចឹងដែរឬយ៉ាងម៉េចចាប់ពេលខ្លះទៅខ្ញុំធ្វើថាគ្រួសារក្នុងគ្រួសារខុសបើសិនមិនខុសក៏មិនអញ្ចឹងដែរបាទមានមូលហេតុទៀតចឹងមូលហេតុបាទចាំបងមានដឹងថាហេតុអីបានប្តីបងខូចឯងបងខ្ញុំអាសាតាមដានមែនដូចអូនឯងនៅតែក្នុងផ្ទះនៅតែស្ញាញ់ហ្នឹងទេជាមួយខ្ញុំខ្ញុំថាកុំសួរប្តីយកឡានទៅក៏ជួលនេះម៉ូតូដុបជិះតាមប្តីក៏ជិះដែរអត់មានចេះខ្មាស់ទេបាទឥឡូវនៅក្នុងបងតោដែលនេះគឺអតច្រើននៅក្នុងរឿងរបស់គាត់គឺគូគាត់ជាមួយនឹងបងទេវិនារោគឺភរិយាដែលកាចខ្លាំងមែនទែនអញ្ចឹងបានថាបើសិនបើយើងនិយាយមកពីគូស្វាមីភរិយាខាងក្រៅមានតែប្រពន្ធកាចដូចខ្លាអញ្ចឹងដែលប្តីតែគេថាប្រពន្ធកាន់តែកាចប្តីកាន់តែខលបាទអញ្ចឹងសម្រាប់បងតោនិងលោកទេពរណារោដែលសំដែងនៅក្នុងគូនេះគឺថារឿងនេះបើសិនបើយើងយកមកនិយាយអំពីគូស្នេហ៍ខាងក្រៅវិញអាចចាប់បានជាចំណាប់អារម្មណ៍យ៉ាងណាចំពោះអ្នកទាំងពីរថាប្រពន្ធគួរតែកាចបែបនេះឬមួយក៏គួរតែធ្វើយ៉ាងណាដើម្បីកុំឲ្យប្តីខូចបាទបងតោក៏បានណាចាគឺថាបងកាចអញ្ចឹងគឺថានឹងអាចទុកឲ្យប្រៃខលបានអត់មកទៅបើការពិតនៃជីវិតពិតរបស់មនុស្សជាជីវិតពិតនាងខ្ញុំគិតថាបើសិនជាយើងកាចហើយយើងចម្រាញ់ដល់គេពេកក៏វាមិនកើតដែរចាពេលណាប្តីមកវាធ្វើការគិតតែចម្រាញ់បងឯងចេះបងឯងចោះយូរយូរទៅប្រុសគេអាចក៏គេអាចធន់ខ្លះដែរចាគេថាបីកុំឲ្យតឹងពេកតែតឹងពេកវាអាចដាច់តែក្នុងរឿងទេប៉ុន្តែខូចមានអារម្មណ៍ថាប្រពន្ធស្រឡាញ់ប្តីបានចរិតអញ្ចឹងប៉ុន្តែបើសិនជាចរិតអញ្ចឹងមែនតែនហ្នឹងក៏អត់ដែរបាទវាពេកហ្នឹងគេហៅពេកពេកខ្លាំងកាចពេកខ្ញុំក្នុងរឿងហ្នឹងពេកទេណាចាមែនអ្នកដឹកនាំតម្រូវឲ្យអញ្ចឹងឬមួយក៏យើងបន្ថែមហ៊ុនអញឲ្យកាចមកបងមកវាស្នាជួនកាខ្ញុំលេងបើកភ្នែកខ្សោយហ្នឹងគាត់ថាបើកឲ្យខ្លាំងយើងកាចខ្លាំងកាចខ្លាំងចាកាចហ្នឹងបើកបាត់ដូចពលឹមទូទុះទៅអូអត់បានអូស្រួលដែរយើងលេងធៀបប៉ិតរបស់យើងចាបាទទៅបើសិនជាយើងនិយាយថារឿងនេះកាប៉ិតបើយើងគ្រាន់តែខនស្ដាប់ណាយើងគិតថាជារឿងមួយរឿងប្លែកចាកំ plaign ថាប្រពន្ធខ្ញុំឆ្នាំខ្លាអ្នកខ្លាបើថាំងឲ្យតែដូចបងនិយាយមិញណាចាពីមុនកាចអានឹងជារឿងកំ plaign មួយក្រៅផ្លូវការក្នុងសង្គមយើងតែតែនិយាយម្លើមនុស្សស្រីលើបាច់រើសឆ្នាំច្រើនទេណាឆ្នាំវើឆ្នាំមកកាឆ្នាំចោក៏ដែរបំមែក៏ដែរមមីក៏ដែរឲ្យតែកាខ្លាទាំងអស់កាហើយណាកាចុះដើម្បីអីបើមិនធ្វើចរិតហ្នឹងឥឡូវនេះមនុស្សប្រុសគឺសង្គមខាងក្រៅផឹកស៊ីច្រើនបាទបាទអញ្ចឹងយើងខ្លាចទេកាលណាជាសារាចូលក្នុងខ្លួននោះបាទបាទគេកាចទេអញ្ចឹងបានថាយើងចូលបរិយាកាសនៃសង្គមខាងក្រៅយកមកវិភាគតាមពិតអ្នកដឹកនាំនៅក្នុងខ្សែរឿងនេះគាត់បានយកអំពីបរិយាកាសសង្គមខាងក្រៅមកសម្ដែងធ្វើទៅជារឿងមួយកប្លែងផងអប់រំផងឲ្យបងប្អូនទស្សនាដូចជាឈុតបង្តោអញ្ចឹងសម្រាប់បង្តោនិយាយមិញក៏មានភាសាត្រូវហើយប្រពន្ធកាលណាតាកាចហួសហេតុពេកក៏ប្របាក់ឲ្យប្តីគាត់ទទួលយកបានដែរមកតែចម្រាញ់រហូតទៅប្តីអាចមានកំណត់បែកមានក្រៅអញ្ចឹងនេះជាគុណវិបត្តិមួយដែរនៅពេលដែលភរិយាកាចពេករីឯមកគូនអ្នកនាងចនច័ន្ទវិញក្នុងសាច់រឿងហ្នឹងដូចជា slot ឲ្យលោកជាសំណាងដូចជាតាមក៏ប្រពន្ធរហូតតែខាងក្រៅគឺខលខុសខោបងអើអ្នកនាងចនច័ន្ទខុសពីបងតោប៉ុន្តែប្តីនៅតែខលបាទចាប់អារម្មណ៍មិនដែរបាទអ្នកទាំងពីរសូមអរគុណខ្ញុំចូលរួមជាមួយនឹងការនិពន្ធរបស់បងហួយវាសនាក្នុងសាច់រឿងនេះគឺល្អមែនទែនសម្រាប់គូខ្ញុំហើយគូមកគូមកគូគឺសិតតែផ្ដល់នៅប័ណ្ណពិសោធន៍និងការអប់រំទាំងអស់ហើយសម្រាប់ខ្ញុំគឺខ្ញុំពេញចិត្តនឹងសម្ដែងតួនោះដោយសារថាឃើញការសម្ដែងដូចបងអូនចនច័ន្ទគឺថាគាត់ខុសពីចរិតពិតរបស់គាត់ដែលអ្នកនិពន្ធដាក់ឲ្យគាត់នឹងជាមនុស្សដែលសុភាពរាបសារតែប្រូលមួយនោះពេលដែលលើកទូរស័ព្ទបាទពេលដែលលើកទូរស័ព្ទបាទហើយត្រូវសុំទោសគេដែលទូរស័ព្ទនោះជាសង្សាររបស់ប្តីអូបាទគាត់លើកហើយតែពេលប្រូលត្រូវបន្តទៀតគាត់ថាគាត់ឈប់សម្ដែងគាត់បោះទូរស័ព្ទចោលបាទគាត់ថាណាស់ដែលធំបានជុំធំបានរឿងនោះបើស្នាសេះអញ្ចឹងមិនត្រូវណែត្រង់កន្លែងនោះទៅបាទនៅក្នុងរឿងខ្ញុំនិយាយសុំគេគប់ពេចោលសិនបើទោះបានលោកផលីថាបន្តទៀតបើបងឃើញស្នាសម្ដួលថាដែរមានបាទគាត់ទុកទូរស័ព្ទចោលហ្នឹងហើយណាដល់ពេលគាត់កន្លែងធ្វើអីទៅ
mình cái tên mà nhóm có lợi từ sắp coi nhóm chăng lợi cả bất cứ nhóm cho stream nè nó không rương nâng cứ mình chụp nè đăng nóng luôn chứ bà kia à kẹn cái ca này cơm hôn mùi cứ ọt đai chứ nhảy chấm cứ quạt mình chụp nè đăng quạt mình dịch đầy thay thân nô tao bây có lợi từ sắp bắp đây có tầm lọc đặt chất than lợi từ sắp bắp đây để xa hai dù bê thả bó mình từ sắp cái tên đó có ọt chào anh chấn nhông có cái tháp hai chị mình ở nà mùi khỏi màu ấy bên ca sầm khăn nông ca nghe chẳng nát còn lược lược tất sấy nó sấy nhom tiết nà nhom thay nhom thay nhom chi đẹp nà nhom thay nhom chi bập bôn bao quát bà ta tha ó chi bập bôn ngay khỏi cổng chơi lược từ sắp bắp đây chẳng ngay nhom thời sông tô cái tiết bà ó nó rưỡi thời sông tô cái tiết đào pe vẽ sông tô ôi nhom đài miền tết nhom không sao chẳng sạch cái rương tam bắp tay chay bông chăng vậy chê tam bắp đó đây kha từ โดยถ้าเคยแพร่ระยะก่อนเมียนตะจะรักท่าสโลปโบตัวใบหยิบได้ทั่วไว้มันใหญ่มันได้ดังถ้าตะจะรักเนียนจังหายกู้แต่นัดประปนจากคนสั่งดาวเลงคอยคลายเป็ดมันจังไอ้แต่ผมคนเกสลดจวนเกสลดจวนเกทามนั่งกระอ้อนสำหรับกู้หรือว่าเรื่องจอนตัวเรื่องจะเป็นต่อเชี่ยเชี่ยมนุษย์เพราะว่ายำส่งบ่อแต่ปนนั่งไอ้บ่าอะไรเจ็บบ้างมันโตมันโตอะไรกู้หรือว่าเรื่องจอนจันไม่ไม่ยืมวิพีบานแต่ใจอะไรเจอหนึ่งวิพีอัมพีและแต่พอในกู้แต่แพร่ระยะสโลดให้ไปได้คลายในขนมแบกกระเอาไปนี้สมาคมจะมัดสมสมระบันเต็งสัน